មេរលឹមស្រេចតិចចាពេលបាននំបញ្ចុកមួយចានក្តៅៗហុយៗចឹងចាគឺឆ្ងាញ់ខ្លាំងមែនតើចាមើលតែប្អូននាងខ្ញុំញ៉ាំទៅចាក៏ដឹងតែឆ្ងាញ់ដល់អពុញប្អូនចាឥឡូវតោះទៅធ្វើនំបញ្ចុកញ៉ាំទាំងអស់គ្នាចាមុននឹងធ្វើនំបញ្ចុកញ៉ាំចាឥឡូវយើងទៅផ្សារសិននិយាយទៅនៅគៀកផ្សារគឺស្រួលមួយយ៉ាងដែរចាឥឡូវពីរអ្នកប្អូនចាខ្ញុំអ្នកថតប្អូនអ្នកដើរចាតើទិញគ្រឿងធ្វើនំបញ្ចុកសិនចាតើបងយើងទៅកន្លែងទិញនំបញ្ចុកសិនព្រោះអីបើអត់តាន់ទិញនំបញ្ចុកទេទិញគ្រឿងខ្លាចនំបញ្ចុកអត់មានពិបាកចាគឺអត់អាចញ៉ាំនំបញ្ចុកបានទេឥឡូវនេះយើងទិញបានហើយឥឡូវមកដល់កន្លែងលក់ចានេះទិញទៅយងចេកនិយាយទៅធ្វើនំបញ្ចុកថ្ងៃនេះនាងខ្ញុំអត់ប្រើលបោច្រើនទេចានាងខ្ញុំប្រើទៅយងចេកជាមួយនឹងទឹកសក់អេចាសម្រាប់អំពុំបងប្អូនចង់ញ៉ាំលបោអីចាអាចដាក់តាមចំណង់ចំណូលចិត្តបានព្រោះអីសឡនំបញ្ចុកយើងចាអាចញ៉ាំជាមួយលបោច្រើនមែនតើចាឥឡូវចាលបោយនំបញ្ចុកអីបានមកដល់កន្លែងហើយឥឡូវចាប់ផ្ដើមធ្វើនំបញ្ចុកតែម្ដងចាជាដំបូងចាគឺយើងហាន់គ្រឿងហាន់អីបុកគ្រឿងបុកអីចឹងណាយើងហាន់បន្លែហាន់លក់អីចឹងទៅប៉ុន្តែនាងខ្ញុំអត់បានជម្រាបជូនតាមដំណាក់តាមលំដាប់លំដោយនៃការបុកគ្រឿងបុកអីទេនិយាយទៅនាងខ្ញុំកាត់ខ្លីៗចឹងណាឥឡូវនេះនាងខ្ញុំមកស្ងោរត្រីហើយយើងបេះត្រីបេះហើយចាហើយយើងបុកគ្រឿងចូលគ្នាទៅចាសម្រាប់គ្រឿងបុកនេះមានដូចជាល្មៀតខ្ជាយម្ទេសចាខ្ទឹមហើយជាមួយនឹងគល់ល្ក្រោយយើងបុកចូលគ្នាទៅចាហើយយើងដាក់ត្រីនោះបុកចូលគ្នាមានតែដីមានអីបុកចូលគ្នាទៅហើយបន្ទាប់មកនាងខ្ញុំយកមកកូរជាមួយនឹងខ្ទិះដូងហើយយើងកូរឲ្យសព្វទៅយើងចាក់ចូលទៅឆ្នាំងសឡយើងចាឆ្នាំងសឡយើងនេះនាងខ្ញុំជ្រុំផឹកហើយនៅក្នុងនោះនាងខ្ញុំដាក់ស្លឹកក្រូចសើចមានស្លឹកគ្រៃមានអីចឹងណាចានិយាយទៅនំបញ្ចុកមួយឆ្នាំងនេះចាគឺឆ្ងាញ់ខ្លាំងមែនតើស្នាដៃមនុស្សចាហើយគ្រឿងអ៊ំពុំបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តទៅចានេះនឹងខ្ញុំដាក់ទឹកត្រីបន្តិចស្ករបន្តិចប៊ីចេងបន្តិចចាហើយដាក់ឲ្យវាចាប់ជាតិចឹងណាចាហើយអ៊ំពុំបងប្អូនអាចដាក់ទៅតាមរសជាតិដែលអ៊ំពុំបងប្អូនចង់ញ៉ាំបានចានិយាយទៅគឺប៉ុណ្ណឹងគឺហើយស្រេចហើយចានិយាយទៅមួយចាននេះចាគឺឆ្ងាញ់ខ្លាំងមែនតើចានំបញ្ចុកយើងស្លយកខាប់គឺឆ្ងាញ់ខ្លាំងអ៊ំពុំបងប្អូនបើយករាវពេកចាឥឡូវនេះគឺបានចែកគ្នាញ៉ាំហើយចាខ្ញុំចាកាន់ម្នាក់មួយចានចាបងប្រុសខ្ញុំអីមួយចានពេញបុកហ្មងចាគាត់ថាឆ្ងាញ់ខ្លាំងហើយចាហើយក៏កំពុងតែញ៉ាំគាត់ថាអូយឆ្ងាញ់ខ្លាំងហើយក្មួយអើយនិយាយទៅអ្នកធ្វើមានអារម្មណ៍ថារំភើបពេលដែលអ្នកញ៉ាំថាឆ្ងាញ់អញ្ចឹងម្នាក់អស់មួយចានពីរចានម្នាក់ចានេះស្រីស្អាតយើងចាហើយនាងខ្ញុំចាក៏អស់មួយចានពេញបុកដែរចានិយាយទៅអ្នកធ្វើចាក៏ញ៉ាំដែរនិយាយទៅអរគុណច្រើនអ៊ំពុំបងប្អូនដែលចូលមើលវីដេអូរបស់នាងខ្ញុំណាអរគុណច្រើន